និងបាប្រមិត្តមានអត្តន័យយ៉ាងដូចម្ដេចចាស់សូមជើញបាទសូមអរគុណច្រើនបាទតេតងទៅនឹងវគ្គទី4នេះគឺពាក្យជាគោនៃពាក្យផ្ទុយហ្នឹងគឺកល្យាណមិត្តនិងបាប្រមិត្តបាទពាក្យទី1គឺកល្យាណមិត្តពាក្យកល្យាណមិត្តគឺមកពីពាក្យថាកល្យាបូកនមិត្តបាទតែទៅពាក្យកល្យាមានអីដូចម្ដេចបាទនៃមិត្តអាហ្នឹងយើងស្គាល់គ្រប់គ្នាមិត្តមិត្តអ្នកណាដែលរាប់អានគ្នាគេហៅថាមិត្តដែរបាទរាប់អានគ្នាយកគ្នាជាដៃគូរស់ស៊ីធ្វើកិច្ចការងារអីផ្សេងផ្សេងហ្នឹងអាហ្នឹងហៅថាមិត្តដែរបាទប៉ុន្តែមិត្តមាន2ក្នុងពុទ្ធសាសនាចាលោកគ្រូបាទមានកល្យាណមិត្តនឹង1និងបាបមិត្តនឹង1នេះវាពាក្យផ្ទុយហ្នឹងឯងបាទចាចាបាទអញ្ចឹងកល្យាណមិត្តយើងគួរតែរាប់រងបាបមិត្តយើងគួរតែជៀសចេញជៀសចេញឆ្ងាយកល្យាណមិត្តនាំឲ្យយើងទៅរកសេចក្តីចម្រើនបាបមិត្តនាំឲ្យយើងទៅរកសេចក្តីវិនាសហ្នឹងឯងបាទហ្នឹងអញ្ចឹងណាបាទតើពាក្យកល្យាណមានន័យដូចម្ដេចកល្យាណនេះមានន័យថាល្អក្នុងន័យទី1មានន័យថាល្អអមានន័យថាពិរោះដែរបាទមានន័យថាល្អមានន័យថាពិរោះដែរឧទាហរណ៍ល្អពេលខ្លះលោកថាធម៌មានលំអបត់ដើមណាល្អទៅលំអហ្នឹងធម៌មានលំអបត់ដើមមានលំអបត់កណ្ដាលបត់ចុងអញ្ចឹងទៅជួនកាលលោកថាធម៌មានពិរោះខាងដើមពិរោះពីរោះកណ្ដាលពីរោះខាងចុងអីយ៉ាងទៅអានេះទៀងដែរបាទអញ្ចឹងពាក្យថាកល្យាណនេះប្រែថាល្អផងឬក៏ថាលំអផងប្រែថាពីរោះផងណាប្រែថាពីរោះផងអញ្ចឹងគ្រាន់តែពាក្យកល្យាណពេលខ្លះលោកប្រើថ្នាក់ពាក្យជាគុណនាមផងលោកប្រើថ្នាក់ពាក្យជានាមផងប្រើថ្នាក់ពាក្យជាគុណហ្នឹងគឺក្នុងន័យថាល្អក្នុងន័យថាពីរោះអញ្ចឹងណាកញ្ញារស់ស្រស់បាទដែលប្រើថ្នាក់ពាក្យជានាមហ្នឹងគឺមានន័យថាលំអហ្នឹងឯងលំអបាទអញ្ចឹងបានមានថាធជាលំអហ្នឹងបាទអញ្ចឹងក្នុងន័យថាកល្យាណមិត្តហ្នឹងគឺក្នុងន័យថាមិត្តដែលមានអធិស្ឋានល្អបាទមិត្តដែលមានអធិស្ឋានល្អបុគ្គលណាដែលមានអធិស្ឋានល្អដែលនាំមនុស្សម្នាក់ទៀតឲ្យទៅរកសេចក្តីសុខសេចក្តីចម្រើនណាបុគ្គលនោះហៅថាកល្យាណមិត្តមែនទេណាឬក៏ថាមិត្តត្រឹមត្រូវដែលគួររាប់រកយកជាគ្នាត្រឹមត្រូវគាត់ប្រព្រឹត្តនៅប្រព្រឹត្តនៅសកម្មភាពល្អត្រឹមត្រូវនិយាយស្ដីក៏ល្អក៏ត្រឹមត្រូវគិតក៏ល្អក៏ត្រឹមត្រូវឬក៏គាត់ធ្វើសកម្មភាពទាំងកាយទាំងវាចាទាំងចិត្តហ្នឹងក៏ត្រឹមត្រូវទាំងអស់ហើយជាមនុស្សមិនធ្លាក់នៅក្នុងអបាយមុខផ្សេងផ្សេងឬក៏ជាបុគ្គលដែលมันប្រព្រឹត្តនៅក្នុងអំពើពាលឬក៏អំពើដូចថាពាលីអវាសានៅក្នុងសង្គមអត់ប្រយោជន៍អញ្ចឹងមានពួកមានជួបគ្រឿងញៀនជាដើមអញ្ចឹងអាហ្នឹងណាអ្នកហ្នឹងណាអ្នកដែលมันប្រកបកិច្ចការងារអស់ហ្នឹងសកម្មភាពអស់ហ្នឹងអាហ្នឹងហៅថាកល្យាណមិត្តដែរចាអញ្ចឹងយើងខ្សែបគប់ទៅអត់ខុសទេបាទកល្យាណមិត្តណាចាបាទព្រះលោកឲ្យយើងខ្សែបគប់ទៅណាអរិយចំណែកឯពាក្យបាបប្រមិតបាទបាបប្រមិតគឺមកពីពាក្យថាបាបហ្នឹងឯងណាខ្មែរយើងថាបាបអញ្ចឹងទៅបើលើថាបាបៈបូកនឹងមិត្តណាមិត្តៈមិត្រៈហ្នឹងពាក្យសំក្រិតហ្នឹងគឺមិត្រៈអញ្ចឹងណាពាក្យបាលីថាមិត្តៈដល់បាបនេះវាជាបាលីផងជាសំក្រិតផងបាទបាលីផងសំក្រិតផងពាក្យកល្យាណក៏បាលីផងសំក្រិតផងដែរបាទបាបមានន័យថាអាក្រក់នៃទី1មានន័យថាអាក្រក់ចា៎នៃទី2មានថាលាមកដែរចា៎បាទហ្នឹងក៏មានន័យថាលាមកដែរចា៎បាទលាមកអអាក្រក់លាមកអញ្ចឹងណាចា៎បាទអញ្ចឹងក្នុងន័យថាបាបប្រមិតហ្នឹងក្នុងន័យថាមិត្តដែលនាំឲ្យខូចប្រយោជន៍ចុះមិត្តអាក្រក់សោះមិនក៏នាំឲ្យខូចប្រយោជន៍ព្រោះមិត្តកាលណាអាក្រក់ទាំងកាយអាក្រក់ទាំងវិជ្ជាអាក្រក់ទាំងចិត្តហើយហ្នឹងចា៎គឺតែងតែនាំយើងឲ្យទៅរកសេចក្តីវិនិច្ឆ័យហើយបាទណាមិត្តដែលនាំឲ្យមានសេចក្តីវិនិច្ឆ័យផ្សេងផ្សេងណាវិនិច្ឆ័យផ្សេងផ្សេងគឺថាវិនិច្ឆ័យទ្របវិនិច្ឆ័យរឿងនេះវិនិច្ឆ័យរឿងនោះចឹងហ្នឹងណាអស់ទ្របអស់សម្បត្តិលែងប្រពន្ធកូនបែកបាក់គ្រួសារអីសពបែបយ៉ាងឬក៏ហិនហោចអាជីវកម្មអីការរស់ស៊ីជួញដូរហ្នឹងកាលណាយើងសែបគុកបាបប្រមិត្តហ្នឹងគឺបាបប្រមិត្តហ្នឹងវានាំឲ្យយើងហ្នឹងវិនិច្ឆ័យផ្សេងផ្សេងហ្នឹងគឺអាផ្សេងផ្សេងហ្នឹងវាច្រើនមុខណាណាចា៎ណាវិនិច្ឆ័យហ្នឹងរហូតដល់ពេលខ្លះវិនិច្ឆ័យដល់ខ្លួនប្រាណទៅទៀតចា៎បាទវិនិច្ឆ័យដល់ខ្លួនប្រាណឲ្យធ្វើឲ្យគ្រួសារធ្វើឲ្យសង្គមទាំងមូលហ្នឹងមានការលំបាកដោយសារខ្លួនក៏មានដែរចា
អានឹងដោយសារអញ្ចឹងបាទអមួយទៀតគឺក្នុងន័យថាមិត្តដែលមានអធិស្័យអាក្រក់ចា៎បាទអធិស្័យអាក្រក់គឺថាទឹកចិត្តគាត់សណ្ដានចិត្តគាត់ណាសណ្ដានចិត្តគាត់ហ្នឹងគឺអាក្រក់ទាំងអស់ណាគាត់គិតអីក៏អាក្រក់និយាយភាសាណាក៏ភាសាអសុរោះអញ្ចឹងណាឬក៏ភាសាបំបែកបាក់ភាសាញុះញង់អញ្ចឹងទៅឬក៏និយាយភាសាណាដែលជាភាសាដែលមិនដល់ដែលមិនផ្ដល់នៅសេចក្តីចម្រើនរុងរឿងឬក៏សុខសាន្តនឹងឯងឬក៏ថាជាបុគ្គលដែលបង្កបង្កគ្រោះថ្នាក់ដល់អ្នកដទៃចា៎ហ្នឹងបាទប្រមាទដែរបាទបាទប្រមាទដែរបាទនេះកញ្ញារស់ស្រស់មានអីចង់សួរថែមចា៎អរគុណលោកគ្រូចា៎សូមអរគុណលោកគ្រូដែលបានពន្យល់ពាក្យកល្យាណមិត្តនិងបាទប្រមាទជូនដល់បងប្អូនដែលកំពុងទស្សនាដូច្នេះមុននឹងបងប្អូនឬក៏បងប្អូនក្មេងៗហ្នឹងមុននឹងសម្រេចចិត្តថារាប់អានអ្នកណាម្នាក់ហ្នឹងត្រូវគិតពិចារណាឲ្យបានច្បាស់លាស់តើមិត្តនឹងគឺជាប្រភេទបាបប្រមិត្តឬក៏កល្យាណមិត្តប្រសិនបើយើងកសែបគូចំកល្យាណមិត្តនោះនឹងនាំយើងទៅរកតែសេចក្តីសុខនិងសេចក្តីចម្រើនតែប្រសិនបើយើងសែបគូចំបាបប្រមិត្តនោះនឹងនាំយើងរកតែសេចក្តីវិនាសចាស់សូមអរគុណលោកគ្រូបាទបាទ